បាទបាញ់ជីបប៉នបាទបូកជាមួយនឹងថ្នាំជំងឺបាទដើម្បីទប់ទៅនឹងការបំរែបំរួលអាកាសធាតុបងប្អូនព្រោះកាលណាមេឃធ្លាក់ខ្យល់បាទមានសើមមកត្រជាក់ខ្លាំងបែបនេះបាទវាធ្វើឲ្យដំណាំរបស់យើងហ្នឹងវាចូលរោគបាទហើយដើម្បីសុវត្ថិភាពគឺយើងបាញ់បាទបាញ់វាទប់ទៅហើយបាទបើមិនអញ្ចឹងទេគឺវាចូល បាទអញ្ចឹងថ្នាំជំងឺស្ដាច់ខ្លាបងប្អូនបាទ ក្នុងនេះមានពីរសមាសធាតុបាទអញ្ចឹងអត្ថប្រយោជន៍វាច្រើនយើងអាចប្រើប្រាស់បានទាំងដំណាំស្រូវនិងដំណាំហូបផ្លែទូទៅបាទមិនថាដំណាំអីទេយើងប្រើបានទាំងអស់បងប្អូនបាទមួយដបលាយទឹក1000លីត្របាទបើយើងបាញ់ព្យាបាលលក្ខណៈធ្ងន់ធ្ងរមួយដបលាយទឹក600លីត្រអានឹងបកែហ្នឹងជាបទពិសោធន៍អឺដែលយើងប្រើទៅលើវាណាបង តែបើយើងបាញ់ការពារទេអាហ្នឹងយើងបាញ់បើស្រូវយើងបាញ់យក5ហាត់ចឹងណាហើយបើសិនជាដំណាំហូបផ្លែយើងលាយទឹក1000លីត្រ។